បាទជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំលោកគ្រូរតនានៅស្រុកឆែបខេត្តព្រះវិហារឥឡូវលោកគ្រូចែករំលែកនេះថ្នាំឆ្លឹកកាជាដំរីឲ្យបងប្អូនយកមក10សន្លឹកណា10សន្លឹកហើយពុកម៉ែបងប្អូនយកមកបុកវាឲ្យម៉ត់ហើយបងប្អូនចាក់ទឹកដូងខ្ចីបាទចូលមួយផ្លែទៅហើយបងប្អូនត្រាំ10នាទី15នាទីអញ្ចឹងវាយកទៅព្យាបាលពុកម៉ែបងប្អូនដែលលាកកាពះលាកពវៀនអាស៊ីកនៅក្នុងកាពះនឹងឯងអញ្ចឹងបងប្អូនធ្វើតាមលោកគ្រូទៅបងប្អូនដែលមានការរោគកាពះហ្នឹងគឺជាហើយអាស៊ីកកាពះហ្នឹងគឺជាហើយបងប្អូនលាកពវៀនហ្នឹងគឺជាហើយបាទឲ្យតែបងប្អូនធ្វើតាមលោកគ្រូបាន4 5ថ្ងៃឬមួយក៏យើងធ្ងន់ធ្ងរក៏4 10ថ្ងៃអញ្ចឹងទៅបើយើង Let me say, don't be afraid. បាទអញ្ចឹង Hold my hand. បុកលោកគ្រូប្រាប់ភាសាទៀតយើងបុកអាម៉ត់ហើយយើងចាក់ដូងខ្ចីត្រាមវាបាទដូងខ្ចីមួយផ្លែយើងត្រាមវា10នាទីទៅ15នាទីបងប្អូនយកមកច្រោះវាឲ្យស្អាតបាទច្រោះឲ្យស្អាតអញ្ចឹងហើយយើងទទួលទាន4 10ថ្ងៃទៀតបងប្អូនឈឺនឹងកាពះអាលៀកកាពះកាហាយកាពះចុះជាតិអាស៊ីតកាពះហើយអញ្ចឹងបងប្អូននឹងធូរស្បើយហើយបងប្អូនរដែលខ្លួនឯងបាទរលោកខ្លួនឯងលោកគ្រូប្រាប់មុខថ្នាំហ្នឹងដើម្បីឲ្យងាយស្រួលបងប្អូនទទួលទានហើយវាជាដល់ពុកម៉ែបងប្អូនបាទអញ្ចឹងលោកគ្រូព្យាបាលសប្តាហ៍ថ្ងៃវាគ្រប់ទម្រង់នឹងការជំងឺកន្លែងលោកគ្រូព្យាបាលដូចជាមហារីកកាពះមហារីកឬដូងមរិញកូនកដោមហារីកដោះមហារីកស្បូនហ្នឹងហើយអញ្ចឹងលោកគ្រូមានថ្នាំព្យាបាលទូទៅដូចជាទឹកនោមប្រៃទឹកនោមផ្អែមបាទអញ្ចឹងលោកគ្រូព្យាបាលសប្តាហ៍ថ្ងៃដោយសារតែវាពាក់ព័ន្ធទៅលើរោគសញ្ញាមហារីកវាច្រើនណាស់វាលើសលប់ហើយបាទលើសលប់ហើយអញ្ចឹងលោកគ្រូប្រាប់ថ្នាំហ្នឹងដើម្បីការពារបងប្អូនសុខភាពបងប្អូនរស់តែខ្លួនឯងបានហើយងាយស្រួលពុកម៉ែបងប្អូននឹងធ្វើបាទមិនលោកគ្រូប្រាប់អញ្ចឹងជជែកឲ្យក្នុងពវៀនក្នុងកាពះយើងនឹងវាចុះកម្ដៅខ្លាំងមែនតើអញ្ចឹងវាសម្រាប់មេរោគអាស៊ីតនៅក្នុងកាពះយើងនឹងហើយបាទហើយបើសិនពុកម៉ែបងប្អូនចង់ព្យាបាលជំងឺទូទៅដូចតែលោកគ្រូប្រាប់អញ្ចឹងហើយបងប្អូនតំណាក់តំណងតាមលេខទូរស័ព្ទរបស់លោកគ្រូ088 23 23 566បាទលេខមួយខ្សែទៀត088 6កុដ5កុដ199ប្រព័ន្ធ Smart 0អឺ15 898 161ចឹងពុកម៉ែបងប្អូនតំណាក់តំណងតាមលេខទូរស័ព្ទតាមខមមិនខអីលោកគ្រូអត់ចេះលេងទេណាបាទអញ្ចឹងអធិស្ឋានដល់ពុកម៉ែបងប្អូនលោកគ្រូសម្ដីអាក្រក់មែនប៉ុន្តែលោកគ្រូចង់ឲ្យពុកម៉ែបងប្អូនជាបាទការខ្លះទៅបងប្អូនទេមកអញ្ចឹងដល់អារម្មណ៍គាត់មិនល្អព្រោះដោយសារតែលោកគ្រូអត់ចេះសម្ដីផ្អែមហើយជំងឺមិនជាទេសុខចិត្តលោកគ្រូសម្ដីអាក្រក់ទៅឲ្យជំងឺជាបាទឲ្យជំងឺជាហើយបងប្អូនជឿក៏ព្យាបាលទៅបងប្អូនមិនជឿអាស្រ័យទៅលើពុកម៉ែបងប្អូនទេបាទទៅលើពុកម៉ែបងប្អូនទេអញ្ចឹងថ្នាំលោកគ្រូបានប្រាប់ឲ្យពុកម៉ែបងប្អូនរកដែលខ្លួនឯងហើយងាយធ្វើតែខ្លួនឯងស្រួលជាទីបំផុតហើយបាទបងប្អូនព្យាយាមហូបទៅបាទហូបទៅរយៈពេលមួយអាទិត្យឬមួយក៏4 5ថ្ងៃអញ្ចឹងស្រ័យទៅលើបងប្អូននេះហ្នឹងនោះបាទហើយវាជជែកនឹងខ្លួនយើងនឹងផងបាទវាកែសម្រួលប្រព័ន្ធទម្លាយអាហាររបស់យើងបានល្អផងអញ្ចឹងពុកម៉ែបងប្អូនហ្នឹងហើយធ្វើទៅបាទវាមិនអស់លុយអស់កាក់អីទេហើយពុកម៉ែបងប្អូនព្យាយាមមកជាប់ទៅក៏វិជាដែរបាទក៏វិជាហើយអញ្ចឹងបងប្អូនរកតែខ្លួនឯងណាអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេសូមជម្រាបលាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំលោកគ្រូរតនានៅស្រុកឆែបខេត្តព្រះវិហារអញ្ចឹងលោកគ្រូណែនាំពីដើមរុក្ខជាតិគួនត្រកួនកំបោបាទត្រកួនកំបោហ្នឹងអញ្ចឹងថ្នាំមានតែ3មុខដែលលេចូលគ្នាឲ្យបងប្អូនផ្សះក្នុងពោះវៀនព្រោះអាថ្នាំនេះជាតិផ្សះខ្លាំងណាបើបងប្អូនអាលាកកាពះអាលាកពោះវៀនណាអញ្ចឹងថ្នាំទី1បងប្អូនរត្រកួនកំបោនេះទៅហើយតំបន់បងប្អូនហៅផ្សេងផ្សេងទៀតខ្ញុំអត់ដឹងទេអានេះខ្ញុំដឹងពីតពីគ្រូខ្ញុំមកដែរទេគាត់ហៅត្រកួនកំបោអានោះអញ្ចឹងខ្ញុំចេះពីលោកគ្រូខ្ញុំទេហើយបងប្អូនចង់ហៅស្អីអាហ្នឹងជារឿងរបស់បងប្អូនទេអញ្ចឹងថ្នាំទី1គឺត្រកួនកំបោនេះហើយថ្នាំទី2បងប្អូនបាទរោគដើម 5ដំឡឹង5ដំឡឹងហើយថ្នាំទី3បងប្អូនរោគលវាសបកលវាយើងហូបផ្លែហ្នឹងណាគេហៅសបកលវាសបកលវាផ្លែលវាហ្នឹងអញ្ចឹងបងប្អូនរោអា3មុខហ្នឹងទៅឲ្យបងប្អូនយកមកកច្រាមហាលវាឲ្យឈ្ងួតដាំទឹកសំការគួរភពយើងទៅឲ្យហូបប្រចាំទៅហើយបងប្អូនងាយស្រួលទេតកួនកបោនេះកាលណាយើងកាច់ទៅវាមានជ័រវាចាបាទមានជ័របាទជ័រវារៀងចត់ចត់នឹងឯងប៉ុន្តែអានេះភពថ្នាំផ្សះឲ្យយើងត្រជាក់ពវៀនជាវៀងយើងពវៀនយើងមានកម្ដៅមានអីអញ្ចឹងបងប្អូនអាលៀកកាពះអាលៀកពវៀនហ្នឹងបងប្អូនរថ្នាំទាំង3មុខហ្នឹងទៅត្រូវហើយបងប្អូនរដោយខ្លួនឯងបាទរដោយខ្លួនឯងប៉ុន្តែបើពុកម៉ែបងប្អូនចង់ព្យាបាលជំងឺទូទៅបាទដូចជាមហារីកដោះមហារីកស្បូនមហារីកម្រិញបងប្អូនកើតទងលំផ្អែមទងលំប្រៃអញ្ចឹងបងប្អូនតំណាក់តំណងតាក់ទងតាមលេខទូរស័ព្ទផលលោកគ្រូ0 88 23 23 566បាទលេខមួយខ្សែទៀត088 6គុត5គុត199បាទប្រព័ន្ធ Smart 015 898 161អញ្ចឹងពុកម៉ែបងប្អូនតំណាក់តំណងតាមលេខទូរស័ព្ទរបស់លោកគ្រូហើយលោកគ្រូអឺមានថ្នាំដើម្បីការព្យាបាលពុកម៉ែបងប្អូនបាទបងប្អូនហើយបងប្អូនព្យាបាលពីប្រកាសទៅវិជាហើយកុំលូកឡំថ្នាំប្រេះផ្ដាស់ហ្នឹងហើយអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេសូមជម្រាបលាដល់ពុកម៉ែបងប្អូនទាំងអស់គ្នា។